អររយៈពេលជិត10ឆ្នាំមកហើយដែលវាបានបង្ហាញខ្លួនមករហូតមកដល់ប្រមាណឆ្នាំចុងក្រោយនេះក៏មិនទាន់មានអ្នកណាអាចមកប្រជែងតំណែងរបស់វាបានដែរម៉ាស៊ីនចំនួន 998cc 1ដែលអាចផលិតកម្លាំងបាន240អាចរត់ពី0ទៅ100ចំណាយរយៈពេលត្រឹមតែ 3.1 វិនាទីតែប៉ុណ្ណោះនិងអាចបើកបរដល់លឿនជាង300គីឡូម៉ែត្រក្នុង1ម៉ោងដោយគ្មានបញ្ហាការ design aerodynamic ដោយពឹងផ្អែកលើការសិក្សា aerodynamic ដែលប្រើប្រាស់នៅក្នុងការផលិតយន្តហោះរូបភាពផលិតយកចេញមកពីយានអវកាសស្ដាប់មើលទៅវាហាក់បីដូចជា Hypercar មួយគ្រឿងអញ្ចឹងតែសូមទោសផងវីដេអូរបស់យើងថ្ងៃនេះគឺមិនមែននិយាយអំពី Hypercar នោះទេតែវាគឺជា Hyperbike Kawasaki និងជា H2 Bugatti Chiron ដែលមានកង់ពីរសូមអរគុណទៅដល់ខាប្រូដែលបាន sponsor ដល់ការផលិតវីដេអូមួយនេះគេនិយាយថាកុំវាតម្លៃមនុស្សត្រឹមតែសំបកក្រៅកុំមើលសៀវភៅត្រឹមតែគម្របវាពិតជាត្រឹមត្រូវមែនលើកលែងតែយើងយកវាមកប្រើប្រាស់ជាមួយនឹងរថយន្តពណ៌របស់រថយន្តដែលជាសំបកខាងក្រៅពិតជាសំខាន់មែនទែនមិនខ្វល់ថាយើងស្រឡាញ់រថយន្តរបស់យើងប៉ុណ្ណាវាថ្មីប៉ុណ្ណានោះទេនៅពេលដែលរថយន្តរបស់យើងមានស្នាមប្រឡាក់មិនស្អាតគេច្បាស់ជាមើលឃើញថារថយន្តរបស់យើងគឺជារថយន្តចាស់និងយើងជាម្ចាស់មិនសូវស្រឡាញ់រថយន្តរបស់យើងប៉ុន្មាននោះទេគេថាមនុស្សប្រុសនៅក្មេងក៏ស្រឡាញ់ក្មេងពេលចាស់ទៅក៏នៅតែស្រឡាញ់ក្មេងអញ្ចឹងថ្ងៃនេះអេដមីនលឹបសូមណែនាំនៅផលិតផលថែទាំសម្រាប់រថយន្តរបស់យើងឲ្យនៅក្មេងជានិច្ចគឺខាប្រូខាប្រូគឺជាផលិតផលថែទាំរថយន្តដែលត្រូវបានទទួលស្គាល់ដោយអ្នកជំនាញថែរក្សារថយន្តនិងមានឈ្មោះល្បីល្បាញទូទាំងសកលលោកដោយសារតែគុណភាពរបស់ផលិតផលនិងវាមិនផ្ដល់ផលប៉ះពាល់ដល់ទឹកថ្នាំរបស់រថយន្តនឹងធ្វើឲ្យយានយន្តរបស់អស់លោកអ្នកកាន់តែភ្លឺស្អាតនិងមើលទៅថ្មីជានិច្ចហើយខាប្រូអាចរកទិញបានពី Delux Cambodia ឬក៏ Facebook Page ខាប្រូ Cambodia ក៏បានដែរបាននិយាយអំពីស្ដេចល្បឿន H2 នេះយើងត្រូវត្រឡប់ទៅកាន់ឆ្នាំ2015វិញខណៈពេលដែល Admin Lab កំពុងតែក្រាស់ស្រីស្រី Fan បាល់ទាត់រំបត់ PSN ក្រុមវិស្វកររបស់ជប៉ុនបានខិតខំយ៉ាងសកម្មក្នុងការផលិតនៅ Kawasaki និងជា H2 ដែលជាម៉ូតូដែលមានកម្លាំងខ្លាំងជាងគេនិងមានល្បឿនលឿនជាងគេបង្អស់បើធៀបនឹងម៉ូតូដទៃទៀតដែលដាក់លក់នៅលើទីផ្សារសម្រាប់អត្តន័យឈ្មោះនិនចា H2 និនចាគឺសម្ដៅទៅដល់កំពូលម៉ូដែលរបស់ Kawasaki ចំណែកពី H2 គឺមានដើមកំណើតតាំងពីឆ្នាំ1971មកម្លេះដែលវាយកតាម Kawasaki H2 Mark 4ក៏ជាម៉ូតូដែលបំពេញកំណត់ត្រាជាម៉ូតូដែលលឿនជាងគេបង្អស់នេះចំនួននោះផងដែរអញ្ចឹងសម្រាប់ឈ្មោះនិនចា H2 គឺវាមានន័យថាកំពូលម៉ូដែលមួយនេះវានឹងដដើមមកវិញនៅគេឈ្មោះម៉ូតូលឿនជាងគេបង្អស់នៅលើโลกមកឲ្យ Kawasaki វិញនៅពេលមានវត្តមានដំបូងបង្អស់នោះគឺនិនចា H2 មានពីរម៉ូដែលគឺ H2 និង H2R គឺជាម៉ូតូដែលមានកម្លាំងខ្លាំងជាងស្រាលជាងហើយក៏ថ្លៃជាងនិនចា H2 ធម្មតាដែលវាផលិតមកសម្រាប់បើកបរតែនៅលើផ្លូវប្រណាំងតែប៉ុណ្ណោះដោយសារតែវាបានបំពាក់មកជាមួយនឹងសម្បកកង់រលោង Slick Tire ស៊ីម៉ាំង Strength Pipe គ្មានសម្បកផលិតពីទីតាញោមមានប្រព័ន្ធអំពូលបំភ្លឺផ្លូវនិងមានក្បាលក៏ដូចជាស្លាបសម្រាប់ជួយរក្សាលំនឹងដែលផលិតអំពី Carbon Fiber និយាយរួមទៅរូបរាងរបស់វាដូចនឹងម៉ូតូដែលបងត្រាកូឡាឲ្យយើងខ្ចីយកមកថត Review ថ្ងៃនេះអញ្ចឹងចំណែកឯនិនចា H2 គឺជាម៉ូដែលដែលបានបំពាក់មកជាមួយនឹងបរិក្ខារដែលអាចឲ្យយើងបើកបរម៉ូតូមួយនេះនៅលើផ្លូវបានដោយស្របច្បាប់ដោយមិនបាច់បារម្ភពីអូប៉ាដោយសារតែម៉ូតូទាំងពីរនេះមាន DNA តែមួយអញ្ចឹងបើសិនជាកៅប៉ៅរបស់យើងក្រាស់ដូចជាស្បែកមុខអាមិត្តក្បត់របស់យើងដែរមានមិនពិបាកនោះទេក្នុងការធ្វើឲ្យម៉ូតូ H2 របស់យើងមានរូបរាងស្រដៀងទៅនឹងនិនចា H2R Kawasaki និនចា H2 គឺប្រៀបដូចជាការបើកទំព័រប្រវត្តិសាស្ត្រថ្មីសម្រាប់ Kawasaki អញ្ចឹងព្រោះថាទម្រាំផលិតម៉ូតូដ៏អស្ចារ្យមួយនេះបានគឺ Kawasaki ចំណាយនៅបបិសាររបស់ខ្លួនជាង136ឆ្នាំទាំងផ្នែកជើងទឹកជើងគោកជើងអាកាសនិងអវកាសដើម្បីដាស់យកនៅស្នាមសាក់ River Mark ដែលបានបាត់ខ្លួនជាយូរត្រឡប់មកវិញស្នាមសាក់ River Mark វាក៏ជានិមិត្តរូបនៃការបន្តខិតខំរបស់ Kawasaki ក្នុងការជំរុញសមត្ថភាពឆ្ពោះទៅមុខឲ្យឈានដល់កម្រិតដែលលើសពីអ្វីដែលអ្នកដតីអាចធ្វើបានអញ្ចឹងសម្រាប់និនចា H2 ដែលជាអ្នកស្នងនៅស្នាមសាក់មួយនេះគឺមិនធម្មតានោះទេទាំងការ design រូបរាងសាក់ស៊ីម៉ាស៊ីនសូម្បីតែថ្នាំពណ៌របស់វាក៏ពិសេសមិនធម្មតានោះដែរដែលយើងនឹងមកដឹងអំពីវានៅក្នុងវីដេអូមួយនេះដោយសារតែ Kawasaki មានបទពិសោធន៍ក្នុងការផលិតយានអវកាសនិងយន្តហោះអញ្ចឹងខ្ញុំគិតថាសម្រាប់គំនិតក្នុងការ design មួយនេះមិនមែនបាន inspiration ពីអ្វីដែលមាននៅក្នុងភពផែនដីយើងនោះទេគឺប្រហែលជាបានមកពីភព alien ហើយ copy ម៉ូតូរបស់អ៊ីតាលីដូចជា MV Agusta ដែលរចនាមកឲ្យមើលទៅប្រកបដោយភាព sexy និនចា H2 គឺត្រូវបាន design មកឲ្យកាចដែលមើលទៅដូចជាតួអង្គ alien predator អញ្ចឹងនៅក្រោម River Mark របស់ Kawasaki វាមានរន្ធខ្យល់យ៉ាងធំពីរនៅខាងមុខទុកសម្រាប់កត់ផ្គងខ្យល់ឲ្យសេះជាង200ក្បាលដែលនៅក្នុងម៉ាស៊ីនតែរន្ធដែលមានខ្យល់ចូលប៉ិតប្រកបនោះគឺមានតែមួយទេភ្ជាប់ជាមួយ
នឹង spoiler ស្រួយស្រួយពីរមើលទៅដូចជាចង្កូមអញ្ចឹងទុកសម្រាប់ជួយបង្កើន downforce កម្លាំងសង្កត់នៅពេលដែលយើងបើកបលលឿនលឿននិងក្បាំងរចនាដោយ Kawasaki Aerospace Company design មកឲ្យមានរន្ធចំហច្រើនទុកសម្រាប់បំភាយកម្ដៅនិងមានរាងស្រួយស្រួយដើម្បីជួយសម្រួលដល់លំហូរខ្យល់នៅពេលដែលយើងបើកបលជាង300គីឡូម៉ែត្រក្នុង1ម៉ោងនិងត្រូវបានស្រោបជាមួយនឹងពណ៌ពិសេស Silver Mirror ដែលថ្នាំពណ៌មួយនេះរួមផ្សំជាមួយនឹងស្រទាប់ប្រាក់ពិតៗតែម្ដងដើម្បីឲ្យវាចាំងស្អាតដោយសារតែល្បឿនកម្ពស់របស់វាមានរហូតដល់700គីឡូម៉ែត្រក្នុង1ម៉ោងការផលិតមកយក Top Speed និងសន្ទុះធ្វើជាគោលដូចនេះហើយទៅបានជាកែបរបស់ H2 មិនត្រូវបាន design ដោយកែបធម្មតានោះទេគឺវាត្រូវបានរចនាមកដូចជាកៅអីរបស់ឡានប៉ុណ្ណឹងអញ្ចឹងដើម្បីជួយរក្សាលំនឹងឲ្យអ្នកបើកបរនៅពេលដែលយើងបង្កើនល្បឿនក្រោយពីលះបងសង្សារផិតឲ្យទៅមិត្តក្បត់លក់ភាពខូចចិត្តកវាត់ចោលបងត្រាកូឡាក៏បានយកបេះដូងក៏ដូចជាថវិការបស់គាត់មកប្រគល់ជូនម៉ូតូរបស់គាត់វិញម្ដងអញ្ចឹងហើយបានជាយើងឃើញថាម៉ូតូមួយនេះបានបំពាក់មកជាមួយនឹងគ្រឿងលេងដែលមានតម្លៃថ្លៃថ្លៃច្រើនមែនទែនដូចជាកាបាំងដែលផលិតចេញពី Carbon Fiber ដែលមានកាឡាពិសេសស្លាប H2R ដែលផលិតពី Carbon Fiber ពិសេសស៊ីម៉ាំង Strength Pipe Titanium និងសំបកកង់រលោង Slick Tire ដូច H2R អញ្ចឹងដែរសម្រាប់មនុស្សប្រុសគឺឆ្លៃម៉ូតូនិងឡានជាងខ្លួនឯងទៅទៀតហើយបើមិនជឿមើលតែសប៊ូទុកដោះខ្លួនឯងធៀបជាមួយនឹងសប៊ូទុកដោះម៉ូតូទៅដឹងហើយកាវ៉ាសាគីនិនចា H2 គឺជា Mass Production Bike ម៉ូតូផលិតមកក្នុងចំនួនច្រើនដែលបំពាក់មកជាមួយនឹង Supercharger ដំបូងគេបង្អស់ Supercharger មិនមែន Turbo Charger នោះទេតែដោយសារតែវាជាប្រភេទ Countryfugal អញ្ចឹងបានជាវាមានរូបរាងស្រដៀងនឹង Turbo Charger ដែរតើ Turbo Charger និង Supercharger ខុសគ្នាត្រង់ណា Turbo Charger និង Supercharger គឺត្រូវបានប្រើប្រាស់ក្នុងគោលបំណងដូចគ្នាគឺបង្កើនបរិមាណខ្យល់ឲ្យម៉ាស៊ីនដូចគ្នាតែអ្វីដែលខុសគ្នានោះគឺ Turbo Charger វាដំណើរការដោយប្រើប្រាស់ផ្សែងដើម្បីយកមកបង្វិលស្លាបចាក់ដើម្បីស្រូបខ្យល់ចូលក្នុងម៉ាស៊ីនចំណែក Supercharger វាដំណើរការដោយការយកកម្លាំងពីម៉ាស៊ីនមកបង្វិលដោយសារតែ Supercharger វាយកកម្លាំងពីម៉ាស៊ីនមកបង្វិលអញ្ចឹង Supercharger វាអាចបង្កើនកម្លាំងឲ្យម៉ាស៊ីនបានភ្លាមៗជួយទាំងបង្កើនកម្លាំងនិងបង្កើនសន្ទុះបានភ្លាមៗតែម្ដងมันមាន lag ដោយ Turbo Charger នោះទេអញ្ចឹងហើយបានជាពពួកឡានត្រែកចូលចិត្តប្រើប្រាស់ Supercharger ហើយបើចង់ដឹងបន្ថែមពី Turbo Charger នោះអាចចូលតាម link ខាងលើបាន Supercharger គឺជាផ្នែកសំខាន់បំផុតរបស់ Kawasaki Ninja H2 ដូចនេះហើយសម្រាប់ការផលិត Supercharger មួយនេះ Kawasaki បានប្រើប្រាស់ច្រើនមែនទែននៅបទពិសោធន៍របស់ខ្លួនដែលមាននៅក្នុង KHI Group Kawasaki Heavy Industrial ដែលមានទាំងវិស័យអវកាសនិងម៉ាស៊ីន Gas Turbine Supercharger មួយនេះត្រូវបានផលិតមកដោយផ្អែកទៅលើបច្ចេកវិទ្យាដែលប្រើប្រាស់នៅក្នុងការផលិតម៉ាស៊ីន Gas Turbine L30A ដែលជាម៉ាស៊ីន Gas Turbine ដែលអាចទាញយកថាមពលពី Fuel បានល្អបំផុតនេះពេលនោះស្លាបរបស់វាគឺត្រូវផលិតចេញពី Billet Aluminium ដែលគេត្រូវការយកដុំ Forge Aluminium យកទៅបន្ស៊ីនឹងម៉ាស៊ីន CNC 5 Axis និងត្រូវបានត្រួតពិនិត្យទំហំដោយសក្រិតពីម៉ាស៊ីន CMM ស្លាបចាក់ពិសេសមួយនេះត្រូវបានបង្វិលដោយសំណុំស្ពឺ Planetary យកលំនាំចេញពីប្រអប់លេខយន្តហោះដែលវាមានសមត្ថភាពអាចបង្វិលស្លាប Supercharger របស់ Ninja H2 បានរហូតដល់ប្រហែល 130,000 ជុំក្នុង1នាទីដែលល្បឿនប៉ុននេះ Supercharger របស់ Ninja H2 អាចទាញខ្យល់ចូលម៉ាស៊ីនបានរហូតដល់ជាង200លីត្រក្នុង1វិនាទីហើយខ្យល់ទាំងនោះមានល្បឿនជាង100ម៉ែត្រក្នុង1វិនាទីលឿនជាងបេះដូងអាឡែមរបស់យើងធ្លាក់ក្នុងអន្លង់ស្នែរបស់គេទៅទៀតដោយសារតែសម្ពាធខ្យល់ច្រើនបែបនេះអញ្ចឹងហើយទៅបានជាគម្រប Intake Chamber របស់វាត្រូវបានផលិតចេញពី Aluminium ដែលមានសភាពរឹងមាំ Supercharger ត្រូវបានដាក់នៅក្រោយម៉ាស៊ីនក្រោមកែបរបស់អ្នកបើកបរតែម្ដងទីតាំងល្អបំផុតសម្រាប់បញ្ជូនខ្យល់ទៅឲ្យពីស្តង់ឲ្យបានស្មើស្មើគ្នា Supercharger របស់ Ninja H2 ត្រូវបានផលិតមកដោយសិក្សាយ៉ាងច្បាស់លាស់និងប្រើប្រាស់បច្ចេកវិទ្យាទំនើបទំនើបច្រើនមែនទែនដូចនេះហើយទៅបានជាវាមិនត្រូវការ Intercooler សម្រាប់បញ្ចុះកម្ដៅខ្យល់នោះទេព្រោះវាបញ្ចេញកម្ដៅតិចចេះធ្វើទៅរួចដោយគ្រាន់តែ Kawasaki បានបន្ថែមមកជាមួយនឹងសំណាញ់ដែក Funnel Net ផលិតចេញពី Stainless Steel តែប៉ុណ្ណោះមើលទៅវាហាក់បីដូចជាសំណាញ់ដែកធម្មតាពិតមែនតែ Funnel Net មានអត្ថប្រយោជន៍ច្រើនមែនទែនដូចជាការធ្វើឲ្យល្បាយសាំងបែកបានសពល្អជួយកាត់បន្ថយកម្ដៅរបស់ខ្យល់ដែលចូលក្នុងម៉ាស៊ីនដែលវាជួយធ្វើឲ្យល្បាយខ្យល់សាំងឆេះបានល្អជាងមុនម៉ាស៊ីនរបស់ Ninja H2 មានពីស្តង់4និងចំណុះស៊ីឡាំងត្រឹមតែ 998cc តែប៉ុណ្ណោះតែវាអាចផលិតកម្លាំងបានរហូតដល់200សេះឯណោះក៏ដោយសារតែ Supercharger នេះឯង Supercharger បញ្ជូនខ្យល់ឲ្យម៉ាស៊ីនច្រើនជាងមុនសាំងច្រើនជាងមុនអញ្ចឹងភាគរយនៃការកើតណុកក៏មានច្រើនជាងមុនដូចគ្នាអញ្ចឹងហើយទៅបានជាបន្ទប់បន្ទុះរបស់ម៉ាស៊ីនមួយនេះត្រូវបាន design ដោយពិសេសដោយប្រើប្រាស់នៅបច្ចេកវិទ្យា anti knock ដែលប្រើប្រាស់នៅក្នុងម៉ាស៊ីន green gear 18 piston របស់ Kawasaki ដែលវាមានកម្លាំងជាង 3300 សេះឯណោះណុកគឺជាអ្វីណុកគឺប្រៀបដូចជាពេលដែលយើងលួចដើរលេងជាមួយសង្សារចាស់ហើយត្រូវសង្សារថ្មីតាមតាន់អញ្ចឹងបាតុភូតមួយនេះវាកើតឡើងនៅពេលដែលប៊ូស៊ីចាប់ផ្ដើមឲ្យផ្កាភ្លើងដុតល្បាយខ្យល់សាំងនៅក្នុងបន្ទប់បន្ទុះរបស់យើងហើយអណ្ដាតភ្លើងកើតមាននៅកន្លែងមួយផ្សេងទៀតក្រៅពីចុងប៊ូស៊ីនៅពេលដែលអណ្ដាតភ្លើងទាំងពីរបានជួបគ្នានោះវានឹងបង្កើតសំឡេងដូចជាលោហៈទង្គិចគ្នាអញ្ចឹងនៅក្នុងម៉ាស៊ីនរបស់យើងហើយក៏អាចបណ្ដាលឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរដល់ម៉ាស៊ីនរបស់យើងផងដែរម៉ាស៊ីនរបស់ Ninja H2 មានកម្ដៅក្តៅមែនទែនអញ្ចឹងហើយបានជាយើងឃើញថាម៉ាស៊ីនមួយនេះអាចប្រ
ោះភ្លើងបានដោយងាយអញ្ចឹងហើយបានជាវាត្រូវការនៅគ្រឿងបង្គុំខាងក្នុងដែលពិសេសពិសេសជាចាំបាច់យកមកបំពាក់ដែលមានដូចជាការបំពាក់មកជាមួយនឹងពីស្តង់ប្រភេទ flat piston crown សុប៉ាប់ផលិតពី inconel លោហៈធាតុដែលធន់នឹងកម្ដៅកស៊ីម៉ាំង hydroform ដែលកាត់ចេញពីការយកសម្ពាធអង្គធាតុរាវមកសង្កត់ឲ្យចេញជារូបរាងដូចជាស៊ីម៉ាំងរបស់ផាងកានីដែរពិតជាមិនធំមកដាទេលោកម៉ាស៊ីនដ៏ពិសេសមួយនេះត្រូវបានភ្ជាប់មកជាមួយនឹងប្រអប់លេខ Dog Ring Gearbox ដែលត្រូវបានអភិវឌ្ឍដោយក្រុមវិស្វកររបស់ Kawasaki និងបានបំពាក់មកជាមួយនឹង Assist and Slipper Clutch អំពីយ៉ាងពិសេសដែលជួយកាត់បន្ថយនៅការគាំងកង់នៅពេលដែលយើងថយលេខបន្ទាន់ជួយកាត់បន្ថយនៅកម្លាំងដែលជះត្រឡប់នៅពេលដែលយើងបដូរលេខដែលធ្វើឲ្យអាយុកាលប្រើប្រាស់នៅប្រព័ន្ធប្រអប់លេខរបស់យើងបានកាន់តែយូរបូកជាមួយនឹងប្រព័ន្ធអំពីយ៉ាដែលបញ្ជាដោយប្រេងផលិតដោយ Brembo ដែលធ្វើឲ្យការគ្រប់គ្រងអំពីយ៉ាកាន់តែងាយស្រួលក៏ដូចជា Quick Shifter ដែលជួយដល់ការផ្លាស់ប្ដូរលេខឲ្យបានលឿនជាងម៉ាស៊ីននិងប្រព័ន្ធប្រអប់លេខដ៏ពិសេសមួយនេះត្រូវបានបំពាក់នៅលើតួ Trail Lift Frame ដែលវាឌីហ្សាញមកឲ្យមានភាពងាយស្រួលក្នុងការគ្រប់គ្រងនិងជួយបំភាយកម្ដៅចេញពីម៉ាស៊ីន Hypercar មួយនេះបានយ៉ាងល្អគ្រប់កំណាត់នៃតួត្រូវបានផ្សារដោយដៃរ៉ូបូតគួរបញ្ជាក់ផងដែរថា Kawasaki មានជំនាញជាង30ឆ្នាំហើយក្នុងការផលិតដៃមនុស្សយន្តតួនេះត្រូវបានផ្សារបន្ថែមដោយដៃអ្នកជំនាញនៅកន្លែងណាដែលមានសភាពស្មុគស្មាញដើម្បីការពារកុំឲ្យវាមានបញ្ហាដល់អ្នកប្រើប្រាស់មិនខុសពី Ducati ប៉ុន្មានដែរលើកនេះជាលើកដំបូងហើយដែល Kawasaki បានប្រើប្រាស់នៅសាក់ស៊ីអត់លិត Singleswing arm ការប្រើប្រាស់នៅសាក់ស៊ីអត់គូបែបនេះវាជួយផ្ដល់នៅកន្លែងល្អបំផុតសម្រាប់ដាក់ស៊ីម៉ាំងឲ្យខិតមកចំទីប្រជុំទម្ងន់ដែលវាជួយឲ្យការគ្រប់គ្រងម៉ូតូរបស់យើងនៅផ្លូវកោងកាន់តែមានលំនឹងមិនខុសពីមនុស្សប៉ុន្មានដែរកាលណាយើងនៅ single ទឹកដៃរបស់យើងគឺល្អគ្រប់រឿងតែម្ដងមិនថារឿងរៀនឬលេងហ្គេមនោះទេសម្រាប់ក្រុមហ៊ុន Kawasaki និងចា H2 គឺដូចទៅនឹង V4 Super Luxury របស់ Ducati អញ្ចឹងគឺវាជាម៉ូតូដែលបង្ហាញថា Kawasaki ដើរដល់កម្រិតណាអញ្ចឹងហើយទៅបានជាយើងឃើញថាម៉ូតូមួយនេះវាបានបំពាក់មកជាមួយនឹងគ្រឿងពិសេសពិសេសច្រើនដូចជាបូមប្រណាំង KYB 43 mm នៅខាងមុខដែលវាឌីហ្សាញមកឲ្យមានការកកិតតិចនិង smooth ល្អនិងប្រាំង Frembo ជាមួយនឹងល្បឿនជាង300 km ក្នុងមួយម៉ោងម៉ាស៊ីនកម្លាំង240បញ្ជូនទៅកាន់កង់តែមួយវាមិនមែនជាម៉ូតូដែលងាយស្រួលប្រមាណនោះទេក្នុងការគ្រប់គ្រងដូចនេះហើយទៅបានជាវាត្រូវបានបំពាក់បន្ថែមមកជាមួយនឹង All-in Electronic Steering Damper ដែលវាជួយសម្រួលដល់ការគ្រប់គ្រងចង្កូតការពារការកលែងចង្កូត Launch Control ABS KIBS Kawasaki Integrated Anti-Lock Brake SystemKEBC Kawasaki Engine Brake Control Traction Control សម្រាប់ទប់លំនឹងនិង Train Mode ទុកសម្រាប់យើងបើកបរនេះពេលផ្លូវសើមសរុបមកជាមួយនឹងចំណេះដឹង 99% និងភាពក្លាហាន 1% Kawasaki Ninja A2 គឺជាគំរូថ្មីនៃវិស័យតូចក្រយានយន្តជាការច្របាច់ចូលគ្នានៅបច្ចេកវិទ្យាពីអវកាសនិងស្នាដៃវិស្វករមេកានិកជាច្រើនទៀតហើយវាក៏ជាអ្នកបើកទំព័រប្រវត្តិសាស្ត្រថ្មីសម្រាប់តូចក្រយានយន្តផងដែរអញ្ចឹងបើសិនជា10ឆ្នាំក្រោយមានសំណួរសួរថាតើម៉ូតូមួយណាជា Hypercar ដំបូងគេបង្អស់នោះខ្ញុំមិនខ្លាចនឹងនិយាយទេថាវាគឺជា Kawasaki Ninja A2 សូមអរគុណទៅដល់បងត្រាកូឡាហើយនិង Car Pro ដែលបានជួយក្នុងការផលិតវីដេអូនេះបើសិនជាគ្មានគាត់ទាំងពីរទេយើងមិនអាចធ្វើការ review នៅម៉ូតូដ៏អស្ចារ្យមួយនេះជូនបងប្អូនទស្សនាបានឡើយសូមអរគុណសូមជម្រាបលា